អភិបាលខេត្តកំពង់ចាមដឹកនាំមន្ត្រីរាជការកាន់បិណ្ឌវេនទី2នៅវត្តជ័យគិរីភ្នំហាន់ជ័យនិងវត្តសន្ធរង្សីពពតងួនព្រឹកថ្ងៃប្រហ័ស2ខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី19ខែកញ្ញាឆ្នាំ2024អាចារ្យឧត្តមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានដឹកនាំមន្ត្រីរាជការអញ្ជើញចូលរួមរបបាទក្នុងពិធីបុណ្យកាន់បិណ្ឌវេនទី2នៅវត្តជ័យគិរីហៅវត្តហាន់ជ័យស្ថិតក្នុងឃុំហាន់ជ័យស្រុកកំពង់សៀមនិងវត្តសន្ធរង្សីហៅវត្តកពបតងួនស្ថិតក្នុងឃុំកពបតងួនស្រុកស្ទឹងត្រង់ក្នុងឱកាសនោះដែរអាចារ្យឧត្តមអ៊ុនចន្ទាអភិបាលខេត្តកំពង់ចាមនិងសហការីអញ្ជើញអុជទៀនធូបបូជាផ្កាភ្ញីដល់ព្រះពុទ្ធបដិមានិងចូលរួមឧទ្ទិសសូមឲ្យដួងវិញ្ញាណក្ខន្ធពុព្ភការីជនដែលបានយោនយកកំណើតកើតនៅក្នុងទីឋានដ៏ខ្ពង់ខ្ពស់សូមងាកបែរក្រោយឲ្យពរជ័យដល់កូនចៅបានសេចក្តីសុខសេចក្តីចម្រើនជាពិសេសសូមឲ្យបារមីស័ក្តិសិទ្ធិនៅក្នុងលោកក៏ដូចជាបារមីនៅវត្តជ័យគិរីនិងវត្តសន្ធររង្សីសូមជួយបីបាច់ថែរក្សាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្តេចគតិព្រឹទ្ធបណ្ឌិតសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតសូមមានសុខភាពល្អបរិបូរណ៍ជន់អាយុយឺនយូរដើម្បីបន្តដឹកនាំនាវាកម្ពុជារក្សាបាននូវសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍរីកចម្រើនថ្មីៗបន្ថែមទៀតដើម្បីជាសេចក្តីសុខសេចក្តីចម្រើនរបស់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសរួមជាមួយគ្នានោះអាចារ្យឧត្តមអភិបាលខេត្តក៏សូមឧទ្ទិសនៅមហាកុសលផលបុណ្យសូមឲ្យបានដល់វិញ្ញាណក្ខន្ធវរៈកម្មាភិបាលយុទ្ធជនយុទ្ធនារីអ្នកស្នេហាជាតិដែលបានបាត់បង់ជីវិតដើម្បីពុព្ភហេតុជាតិមាតុភូមិនៃយើងផងដែរនេះឱកាសចូលរួមក្នុងពិធីកាន់បិណ្ឌវេនទី2នៅក្នុងវត្តទាំងពីរខាងលើនេះដែរអាចារ្យឧត្តមអ៊ុនចន្ទានិងសហការីបាននាំយកទេយ្យទាននិងទេយ្យវត្ថុប្រគេនដល់ព្រះសង្ឃដោយក្នុងមួយវត្តមានអង្ករ100គីឡូក្រាមទឹកសុទ្ធ5កែសទឹកក្រូច5កែសត្រីខ1កែសទឹកត្រី5កែសទឹកស៊ីអ៊ីវ5កែសមី1កែសធំទឹកដោះគោខាប់1កែសធំស្ករស5គីឡូក្រាមតែ5គីឡូក្រាមនិងបច្ច័យចំនួន380,000រៀលដោយឡែកព្រះសង្ឃ7អង្គក្នុង1អង្គ1អង្គតៃយវត្ថុចំនួន1សម្រាប់បច្ច័យ100,000រៀលចង្ហាន់1ស្រាក់និងផ្លែឈើ1កន្ត្រកផងដែរសូមរំលឹកថាពិធីបុណ្យភ្ជុំបិណ្ឌជាបុណ្យប្រពៃណីជាតិខ្មែរយើងដ៏ធំមួយក្នុងចំណោមបុណ្យជាច្រើនដែលប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាតែងតែប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំបុណ្យនេះចាប់ផ្ដើមពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទយ៉ាងណាមិញនៅថ្ងៃបុណ្យកាន់បិណ្ឌនិងថ្ងៃភ្ជុំបិណ្ឌឈានចូលមកដល់ម្ដងគេតែងសង្កេតឃើញបងប្អូនប្រជាជនខ្មែរដែលនិយមនិងជាអ្នកកាន់ជាប់នៅព្រះពុទ្ធសាសនាតែងតែនាំគ្នាយកចង្ហាន់ទេយ្យទានផ្សេងៗមានម្ហូបអាហារនំចំណីជាដើមទៅវេប្រគេនព្រះសង្ឃនៅតាមទីអារាមនានាដើម្បីឧទ្ទិសមគ្គផលនិងគុណូបការគុណទៅដល់ពុព្ភការីជនអ្នកមានគុណមាតាបិតាជីដូនជីតាដែលបានចែកឋានរំលាយកាយទៅកាន់បរលោកខាងមុខនោះផងដែរក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ